បាទសូមគោរពជម្រាបសួរបងប្អូនបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ច័ន្ទរាលូឡានបាទនៅថ្ងៃដែរខ្ញុំបាទសូមធ្វើការ live review នៅឡាន Starrage 09 CVX ពណ៌ទឹកប្រាក់ដ៏ស្រស់ស្អាតនៅសំណុំស៊ីនមកពីឃ្លាំងតែម្ដងដែលម្ចាស់ដើមដែលទំតែប្រើនៅក្នុងឆ្នាំ2023ខែ3នៅឡើយទេបងប្អូនបើគិតមកដល់ឥឡូវគឺប្រហែលជា7មួយឆ្នាំបាទឥឡូវនេះគាត់បានវាយផ្លាស់បដូរសេរីយកឡានថ្មីផ្សេងមួយហ្នឹងបាទចឹងគាត់ទំអូពីឃ្លាំងប្រើតិចមែនទែនសម្រាប់ឡានមួយគ្រឿងនេះបាទ Starrage 09ពណ៌ទឹកប្រាក់ហើយក្រៅពីហ្នឹងយើងមានច្រើនគ្រឿងទៀតដែលទើបតែចូលស្តុកថ្មីមានគ្រប់ចម្រុះពណ៌មានខ្មៅមានប្រាក់មានសមានថ្មីនិងក្រដាស់ពន្ធនិងផ្លាកលេខបាទហើយ Alphard ក៏មានទំចូលស្តុកថ្មីដែរបងប្អូនអរគ្នាបាទចឹងសម្រាប់ប្រិយមិត្តថ្មីដែលតែងតែតាមដានជាមួយនឹងការ Live ចេញពី Facebook Page ខ្ញុំ Complete ជួយ Like ជួយ Follow អ្នកមួយជួយ Like ជួយ Share ដើម្បីទទួលបានថ្មីថ្មីពីការលក់ឡានជាមួយនឹងខ្ញុំបាទជារៀងរាល់ថ្ងៃទៀតបាទហើយនៅក្នុងវីដេអូនេះខ្ញុំក៏ផ្ដល់ជូនបងប្អូនយើងនៅលក្ខខណ្ឌល្អល្អសម្រាប់លើកទឹកចិត្តនិងផ្ដល់ឱកាសបងប្អូនពុកម៉ែដែលអត់ទាន់មានលទ្ធភាពគ្រប់គ្រាន់ទិញលុយសុទ្ធគាត់អាចបង់រំលោះសុទ្ធ 100% ដោយមិនចាំបាច់មានលុយចូលរួមក៏បានដែរបាទសម្រាប់បងប្អូនដែលគាត់ចង់ផ្លាស់ប្ដូរមុខរបរថ្មីឬក៏ចង់បន្ថែមមុខរបរមកប្រភពពីប្រភពផ្ទះដើម្បីឲ្យមានចំណូលចូលគ្រួសារកាន់តែច្រើនដើម្បីឲ្យមានជីវភាពកាន់តែល្អជាងរាល់ថ្ងៃនេះអញ្ចឹងបងប្អូនអាចយកទៅដាក់ជួលឲ្យក្រុមហ៊ុនដាក់ជួលឲ្យដឹកកូនសាសាឡាឬក៏រត់ភ្នៀវតាក់ស៊ីបានចំណូល 5-6% ដុល្លារឡើងទៅបងប្អូនណាបាទអញ្ចឹងនេះគឺជាឱកាសល្អមែនទែនដើម្បីលើកកម្ពស់សេដ្ឋកិច្ចដល់ប្រជាជនខ្មែរយើងទាំងអស់គ្នាបាទដែលគាត់ខ្វះលុយខ្វះកាក់ក្នុងការយកឡាន100 C អញ្ចឹងចំណុចដែលល្អគឺអាចផ្ដល់ឲ្យបងប្អូនយើងរំលោះសិទ្ធិ 100% បានតែម្ដងលក្ខខណ្ឌនៃការបង់រំលោះក្តីធានាគេយើងសិក្សាងាយស្រួលបងប្អូនត្រឹមតែតញ្ញាបានស្ពៅកសាសម្បត្តិកំណើតបាន3ធំធំនឹងទៅឯកសារគោលចាំបាច់បើអ្នកលក់ដូរមើលតាមមុខបងធាត់ទៅបើអ្នកធ្វើការមើលតាមប្រាក់ខែទៅបាទហើយសម្រាប់ឡាននេះដែរគឺនៅស្អាតសនំឃ្លាំងផ្លាកលេខភ្នំពេញ 2BOY6293 បាទអញ្ចឹងផ្លាកលេខគឺស្អាតហើយឡានកដាស់ពុនយើងមានចាប់ពី08រហូតដល់015បងប្អូនណាឡានកដាស់ពុនមានគ្រប់ពណ៌ដូចនៅក្នុងឃ្លាំងខ្ញុំបង្ហាញចេះមានសមានខ្មៅមានប្រាក់ឡានត្រឡាក់កដាស់ពុនគឺយើងកំងមកពីប្រទេសកូរ៉េមកផ្ទាល់តែម្ដងតានាជូនឡានមូលអត់បុកប៉ះពីកាតតបងប្អូនណាតានាឯកសារឡានតានាទៅលើម៉ាស៊ីនប្រអប់លេខបាទហើយនឹងផ្ដល់ឱកាសបងរំលោះសិទ្ធិ 100% ទៅដល់ពុកម៉ែបងប្អូនគ្រប់ទិសទីដើម្បីឲ្យគាត់មានឱកាសលើកកម្ពស់សេដ្ឋកិច្ចគ្រួសារដើម្បីឲ្យមានបងប្អូនយើងមានចំណូលមានអីចឹងប្រចាំខែប្រចាំថ្ងៃទៅបាទបាទអញ្ចឹងបងប្អូនខ្លះគាត់ធ្វើការឲ្យគេរាល់ថ្ងៃឬក៏លក់ដូររស៊ីគាត់ចង់បានចំណូលមកប្រភពទៀតគាត់អាចមានឱកាសជួលដាក់ក្រុមហ៊ុនទៅឬជួលដឹកកម្មកររោងចក្រឬក៏រត់ភ្នៀវទេសចរអីក្ដីបាទពិសេសមែនទែនបងប្អូនអរគ្នាហើយឡានវិញយើងយកមកស្អាតស្អាតបងប្អូនមើលថ្មីថ្មីជ្រើងតែម្ដងបាទក្រោមតួឡានអត់មានពុកមានច្រែទេគឺណាឡានសំណុំឃ្លាំងពីកូរ៉េមកស្អាតស្អាតតែម្ដងបងប្អូនណាបាទបើឡានមានប៉ះមានបុកគឺឃ្លាំងយើងអត់ទិញចូលទេបាទយើងលក់តែឡានល្អឡានដែលមានការធានាត្រឹមត្រូវ 100% ជូនបងប្អូនតែម្ដងបងប្អូនណាបាទអញ្ចឹងរស់រាល់ឡើងបងប្អូនអរគ្នាណាបាទឱកាសល្អឱកាសពិសេសមែនទែនបាទដើម្បីជួយលើកកម្ពស់សេដ្ឋកិច្ចគ្រួសារបងប្អូនណាបាទដែលគាត់មិនចង់ចំណាក់ស្រុក
គាត់ចង់មានមុខរបរដែលជាផ្ទាល់ខ្លួនរបស់ខ្លួនឯងអត់ចង់ធ្វើឲ្យកាយគេឬក៏ចង់បន្ថែមមុខរបរមកប្រភពពីប្រភពទៀតចឹងទៅបាទក្រៅពីការងារលក់ដូររស់រាល់ថ្ងៃចឹងគាត់អាចមានឡានជួលឲ្យគេមានឡានរត់ដឹកភ្ញៀវទេសចរចឹងទៅក៏ល្អដែរបងប្អូនហើយចំណេញមួយទៀតគឺចំណេញជិះគ្រួសារបាទបងប្អូនមានសមាជិកក្រុមគ្រួសារច្រើនក៏ត្រូវដែរបាទហើយ Toyota Alphard នេះគឺឆ្នាំ011ពណ៌ខ្មៅប្រភេទក្រដាសពុនបាទចឹងបងប្អូនយើងដែលចង់បាន Toyota Alphard ក្រដាសពុនយើងមានតម្លាក់មកពីជប៉ុនផ្ទាល់មានសមានខ្មៅបាទហើយវីដេអូក្រោយខ្ញុំនឹង live review ជូនបងប្អូនដល់គ្នាបាទឥឡូវនេះខ្ញុំបង្ហាញទៅលើ Starrex នេះសិនបាទឡាន Starrex ដែលនៅសំណុំស៊ីនស៊ីនមកពីឃ្លាំងមកជុំមកស្អាតតាំងពីសាច់ដែកសាក់ស៊ីបាត់និយាយទៅការថតខ្ញុំផ្ដោតទៅលើព័ត៌មានច្បាស់លាស់ជូនដល់បងប្អូនបាទអញ្ចឹងតនីច្បាស់លាស់ការថតបង្ហាញយើងអត់មានលាក់លៀមហើយយើងចេញលិខិតតនីផ្ដិតមេដៃមេជើងត្រឹមត្រូវទៅដល់បងប្អូនអរគ្នាហើយឡានមកស្អាតស្អាតបងប្អូនមើលតែប៉ុណ្្នឹងចូលភ្នែកបងប្អូនឡើងមកដល់ផ្ទាល់ដល់ឃ្លាំងគឺអត់ខុសទេបាទអញ្ចឹងនេះគឺជាដំណឹងល្អផងដែរដើម្បីផ្ដល់ឱកាសឲ្យពុកម៉ែបងប្អូនទីចិត្តទីឆ្ងាយជាពិសេសបងប្អូនយើងដែលធ្វើការនៅទីក្រុងភ្នំពេញឬក៏លក់ដូរនៅភ្នំពេញគាត់អត់មានផ្ទះផ្ទាល់ខ្លួនគាត់មកធ្វើការនៅភ្នំពេញយើងសិក្សាបាននៅផ្ទះជួលបងប្អូនមួយថ្ងៃពីរថ្ងៃដកឡានតែម្ដងបងប្អូនណាបាទអត់ប្រាកដទេឯកសារងាយស្រួលមែនតែនកុំឲ្យតែយើងខូច CVC ខូច credit ណាបាទតួក្រោមបាតក្រោមបងប្អូនអរគ្នាមើលទៅគឺស៊ីនស៊ីនមកពីកូរ៉េទាំងអស់តែម្ដងបាទអញ្ចឹងដោយសារឡានគេប្រើតិចបងប្អូនណាបាទឡានប្រើច្រើនគឺវាមិននៅដល់នេះទេឡាននេះប្រើនៅក្នុងឆ្នាំ2023ទេបងប្អូនណាបាទឥឡូវខ្ញុំបង្ហាញជូនបងប្អូនមើលបានច្រើន 70-80% ហើយអញ្ចឹងពេលដែលបងប្អូនអញ្ជើញមកដល់ឃ្លាំងបងប្អូនរើសមើលតាមចិត្តតែម្ដងទៅតាមលទ្ធភាពបាទមានគ្រប់ពណ៌មានសមានខ្មៅមានប្រាក់អញ្ចឹងណាបាទអានេះខ្ញុំបង្ហាញពីផែនខាងមុខប្លុកសិនបាទចឹងយើងមើលក្លុកកលៀនបងប្អូនអត់មានបាញ់ថ្នាំបាញ់ឲ្យចូលទេបងប្អូនណានៅស៊ីនពីឃ្លាំងពីកូរ៉េមកម៉ាស៊ីននេះអត់ទាន់រុះរើប៉ះសោគឺនៅស្អាតក្លុកកលៀនទៅខ្ញុំបង្ហាញនេះគឺច្បាស់ច្បាស់តែម្ដងបាទចឹងបើសិនជាបងប្អូនពុកម៉ែដែលមើលក្នុងការ live នេះពេញចិត្តហើយមានចង់បានចំណូលបន្ថែមចង់បានឡានយកទៅប្រកបរបរឬក៏លក់ជួលឬក៏រត់ភ្ញៀវទេសចរឬក៏ដាក់ក្រុមហ៊ុនអីហ្នឹងគឺត្រូវតែម្ដងជាមួយនឹងឡានស្អាតហើយមកដល់ឃ្លាំងគឺយើងរើសតាមចិត្តបងប្អូនណាហើយសម្រាប់លក្ខខណ្ឌបងរំលោះសុទ្ធ 100% វិញគឺងាយស្រួលសិក្សាតែមួយថ្ងៃពីរថ្ងៃដកឡានតែម្ដងណាបាទអញ្ចឹងបើសិនជាបងប្អូនមើលវីដេអូនេះហើយពេញចិត្តចង់ទិញដាច់ឬក៏បងរំលោះសុទ្ធ 100% ដោយមិនចំណាយលុយចូលរួមឬក៏ប្រាក់កក់ទេបាទបងប្អូនតាក់តងមកលេខខ្ញុំតក៏បានឆាតចូលពេកក៏បាន Telegram 3ខ្សែហ្នឹងដើម្បីខ្ញុំប្រឹក្សាជូនបងប្អូនអរគ្នាថាតើប្រាក់ចំណូលប៉ុណ្ណឹងធនាគារអាចផ្ដល់កម្ចីជូនដល់បងប្អូនដែរអត់បាទអញ្ចឹងបងប្អូននឹងមានឱកាសបានយកឡានទៅទាញចំណូលពីឡាននឹងបានដោយស្រួលបាទអរគុណច្រើនអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណឹងទេកុំភ្លេចជួយ Like ជួយ Share Page ដើម្បីទទួលបានវីដេអូថ្មីៗជាមួយនឹងខ្ញុំបាទទៀតបាទ